ແລະបន្តទៀតជួយយាយជំនឿសួរបងប្អូនបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានផលិតផលរបស់ខ្ញុំតំបន់នោះចាក់លោកគ្រូសុខសេរីហួរចាំមិនដឹងនាំតំបន់បងប្អូនទាំងអស់គ្នាបានស្គាល់នេះគឺជាប្រភេទស្រ័យសម្បត្តិ ទិញពីរគីឡូថែមកន្លះគីឡូទិញ3គីឡូថែមកន្លះទិញ5គីឡូថែមពីរគីឡូភ្លាមៗណាខ្លះចាក់តែពីបញ្ហាតលីមូប្របាក់បាត់ជើងពេលបងឯងបាត់ជើងម្ដងមានខ្លាំងបាក់ពោះខ្លាំងយ៉ាងណាក៏អាចមកប្រើជាមួយនឹងដំណាក់ថាមានបាទមកបោកសាំសិតទិញពីរបាក់ខ្លាំងជួយមកប្រើភ្លាមៗហើយណាខ្លះគាត់មានបញ្ហាដែលតាយខ្ញុំអត់មានកងសាលទិញខ្សែគ្រប់គេក៏អាចមកប្រើជាមួយនឹងអសតទៅពីរនេះបានសម្រាប់ចំណាំងជើងនេះវិញមកចាស់30ទិ
rồi ăn em bột xôm không phải thì mình chỉ một tháng sốt xem hoa tạ sọc mai là sọc ăn lề và sau này trong ban nên bật tập hợp ở đồng đại xong rong chơi từ rong chạm xong mình chơi một đòn rong chạm đồng bằng lục lục sốt xem hoa xong một phần